cứ dương của phong để chập đàm để tiếng hàng cõi lời ní tiếng hàng khó dân đê đuổi hồi cha cái này cứ chưa cái này này dương chấp nam đi tiếng một chưa ngờ chụp tình độc hàng nóng hai năng tiếng hàng cái cứ dân chấp đam để sẵn tiết trung hàng mục bò sò ở tiết trung hàng mục đất cứ dân để khoai cho khoai láng
កន្លែងនេះគឺយើងចាប់ផ្ដើមភ្ជាប់សន្ទះទ្រូងជាមួយនឹងផ្ទាំងខាងមុខខាងនេះគឺខាងខុសហើយខាងនេះគឺខាងត្រូវចាឥឡូវយើងចាប់ផ្ដើមដេរភ្ជាប់វាយើងចាប់ដើមភ្ជាប់ផ្ទាំងមុខផ្នែកចំហៀងអញ្ចឹងការភ្ជាប់ផ្ទាំងមុខរបស់យើងបានរួចរាល់អស់ហើយវីដេអូបន្ទាប់យើងនឹងមានការបង្ហាញជូនការភ្ជាប់ផ្ទាំងលើនិងផ្ទាំងក្រោមហើយនឹងមានការបង្ហាញជូនពីរបៀបកាត់ផ្ទាំងខាងក្រោមដែរចា៎អរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបើមានចម្ងល់អ្វីបងប្អូនអាច comment ខាងក្រោមបាននាងខ្ញុំរីករាយនឹងឆ្លើយតបរាល់ comment បងប្អូនទាំងអស់អរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយចុច subscribe ឲ្យម្នាក់មួយផងអរគុណច្រើន